ែលឈើពីខែតាមចកខែមួយទៅតាមពីលើកលីទៅជាជប៉ុនពីលើកលីតែឈើទៅជាសាមឡោតាមបងសាសំខាន់ពីបណ្ដាដល់បណ្ដាបន្លែបន្លែឈើក្រៀមកន្លះគីឡូកន្លះគីឡូតែ15,000មិនបានច្រើនខ្ញុំបានយូរស្រួយឆ្ងាញ់តោះសាប់អេពីខាងសៀមរាបជាតិស្បែកស្រួយឆ្ងាញ់ផាសិនផាសិនពីដូចរីផ្អែមសាច់ច្រើនបាទបាទតំចូលថ្មីដែរគឺខាងដូចនេះគឺជាវាឆ្ងាញ់គឺសកានិកហោក៏ឆ្ងាញ់ដែរមានខូចកសាំងខូចកសាំងតែខូច